តែស្រីជនចិត្តមិត្ត៣ថ្លៃនៅក្នុងសន្និសីទសុខធម្មមមួយនៅថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋមន្ត្រីសុខាភិបាលម៉ាឡេស៊ីបានលឹកទឹកចិត្តឲ្យពលរដ្ឋពាក់ម៉ាស់ឡើងវិញនៅក្នុងតំបន់ដែលមានមនុស្សច្រើនចាំប៉ះដែលមានការកាលឡើងជំងឺ Covid-19 ឡើងវិញ រដ្ឋមន្ត្រីសុខាភិបាលម៉ាឡេស៊ីលោកខៃរីចាម៉ាលូឌីនបាននិយាយនៅថ្ងៃច័ន្ទថាគណៈដាល់ប្រទេសម៉ាឡេស៊ីជួបប្រតិកម្មឡើងនៃកាលៈទេសៈឆ្លង Covid-19 ការពាក់ម៉ាស់ឥឡូវនេះត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងនៅក្នុងតំបន់ដែលមានមនុស្សច្រើននេះបញ្យងតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី31ខែតុលាឆ្នាំ2022ក្នុងសន្និសីទសារព័ត៌មានមួយលោកខៃរីបានក៏បញ្ជាក់ថា ក្រសួងសូមរំលឹកដល់សាធរណជនថាយើងនៅតែអាចផ្លាស់ប្ដូរទៅរកដំណាក់កាលនៃការឆ្លងរាដាជំងឺ Covid-19 lang វិញកាលពីសប្ដាហ៍មុនចំនួនករណីឆ្លងបានកាន់ឡើងជាអកុសលវាបានកាត់ឡើងអំឡុងពេលដែរយើងនឹងរៀបចំការបោះឆ្នោតតទៅដូច្នេះខ្ញុំសូមណែនាំសាធរណជនឲ្យមានការប្រុងប្រយ័ត្នការពាក់ម៉ាស់នៅតែជាការស្ម័គ្រចិត្តប៉ុន្តែឥឡូវនេះត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងជាពិសេសនៅតំបន់បិទច្រកនិងមានមនុស្សច្រើនលោកខៃរីបាន តាមថាក៉ាណេឆ្លងមានការកើនឡើង16កណ្ដាសញ្ញា5%ចន្លោះថ្ងៃទី23ខែតូឡាដល់ថ្ងៃទី29ខែតូឡាបើធៀបនឹងរយៈពេលពេញមួយសប្ដាហ៍មុនដែលភេទច្រើនគេជឿជាក់ថាជាមេរោគអូមីក្រុងបំផ្លាញថ្មី HBB អូមីក្រុងក៏វិញជាក់ថាប្រទេសម៉ាឡេស៊ីនឹងរៀបចំការបោះឆ្នោតសកលនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2022ខាងមុខគណៈកម្មាធិការរៀបចំការបោះឆ្នោត EC ត្រូវបានកេរំផឹងថានឹងប្រកាសអំពី ទេវិធីប្រតិបត្តិការស្តង់ដាសម្រាប់ការបោះឆ្នោតក្នុងពេល ছাপ ឆាប់នេះរួមទាំងនីតិវិធីបោះឆ្នោតសម្រាប់អ្នកដែលមានជំងឺ COVID-19 ជាដើម